សមត្ថកិច្ចចុះចាប់បានស្រាបៀមិនតន់កោះ24កំប៉ុងនិងមនុស្ស3នាក់ភាក់ស៊ីមន្តរសាកំលៀតបងប្អូនជាទីគ្រប់រອບស្ដាននៅពេលថ្មីថ្មីនេះរឿងរ៉ាវអ្នកភាក់ស៊ីគឺបានផ្ទុះក៏ក្រើកសារជាថ្មីម្ដងទៀតហើយបន្ទាប់ពីស្ងាត់ស្ងាត់នៃក្រសួងມັນបានធ្វើសេចក្តីប្រកាសព ਿਆ ប៉ុនជាមួយនឹងអ្នកភាក់ស៊ីទាំងនេះហើយអ្នកភាក់ស៊ីទាំងនេះ គឺពំសើខ្លាចនៃករណីឆ្លងខូវីដនោះទេដោយពួកគេតាំងតៃជួបជុំមនុស្សពីគ្រប់ទិទីដើម្បីផាក់ស៊ីសបាយរីករាយជាមួយនឹងគ្នាខ្នងនិងមិត្តភ័ក្ដិរបស់គេឥឡូវនេះករណីផាក់ស៊ីមួយក្រុមត្រូវបានសម័តតកិច្ចចောင်းណែនាំនិងហាមឃាត់ផងដែរដោយចំណ ocom ឲ្យប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like នៅក្នុងថ្ងៃទី18ខែកក្កដាឆ្នាំ2021វេលាម៉ោង21:30នាទីបានទទួលព័ត៌មានពីប្រជាពលរដ្ឋមានការប្រមូលផ្ដុំគ្នាផឹកស៊ីចាក់ថងបាសនិងបំពងសំឡេងយ៉ាងបងកឲ្យមានអនាធបតី លម្អនៅបំរាមរបស់រដ្ឋអភិបាលក៏ដូចជាវិធានការសុខាភិបាលនៅក្នុងការដាក់បម្រាមបងការទប់ស្កាត់នៃករណីឆ្លងរីករាលដាលនៃជំងឺកូវីដនៅចំណុចបន្ទប់ជួលស្ថិតនៅក្នុងភូមិមួយសង្កាត់វិលវង្សក្រុងកំពង់ចាមនៃខេត្តកំពង់ចាមលោកឧត្តមសេនីយ៍ទោអែមកុសលស្នងការនគរបាលខេត្តកំពង់ចាម លោកបានដាក់ប័តបញ្ជាឲ្យលោកវិរិយសនីឯកអង្គប៉ុនអាធិការនគរបាលក្រុងកំពង់ចាមដឹកនាំកម្លាំងអាធិការរដ្ឋាននគរបាលក្រុងកំពង់ចាមសហការជាមួយនឹងអញ្ញាធមូលដ្ឋានចូលបង្ក្រាបការប្រមូលផ្ដុំគ្នាផឹកស៊ីចាក់ធំបំពងសំឡេងបង្កភាពអាណ ாத បតីទាំងនេះផងដែរសមាជិក បានធ្វើការបង្រ្កាបនឹងឃាត់ខ្លួនមុខសញ្ញា3នាក់តាមការឯកភាពពីឯកឧត្តមវង្សប៊ុនវិសុតប្រារីអញ្ញានៃអัยការអមសាលាដំបងនៃខេត្តកំពង់ចាមនិងជាមួយចំនួនទៀតត្រូវបានរត់គេចខ្លួនមន្ត្រីនគរបាលបានឲ្យដឹងថាជនសង្ស័យទាំង3នាក់មានដូចជាវតតាងរួមមានទីមួយថងតកចំនួន2ថង នឹងទី2ស្រាបៀមិនតាន់គាត់ចំនួន24កំប៉ុងនឹងទី3ចានកែវនិងកំប៉ុងស្រាកំប៉ុងស្រាចំនួនធំធំចំនួន4ធុងក៏ដោយជាធុងបាសចំនួន1និងបច្ចុប្បន្នជន់សង្ស័យបានបញ្ជូនយកទៅអធិការរដ្ឋាននគរបាលដើម្បីធ្វើការរៀបចំទៅតាមនីតិវិធី នឹងបញ្ជូនបន្តផងដែរដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like